នេះគឺជាលើកទី4ហើយដែលមហាយជននឹងរុស្ស៊ីធ្វើសមយុទ្ធយោធារួមគ្នាសមយុទ្ធចិនរុស្ស៊ីនឹងប្រព្រឹត្តទៅចំនួន3ថ្ងៃជាប់ៗគ្នាចាប់តាំងពីថ្ងៃច័ន្ទទី15រហូតដល់ថ្ងៃពុធទី17កក្កដាក៏ប៉ុន្តែតាំងតែពីថ្ងៃសៅរ៍មកម្ល៉េះដែលកងទ័ពជើងទឹកចិនបានផ្សាយដំណឹងថាកប៉ាល់ចម្បាំងរុស្ស៊ីចំនួន2គ្រឿងបានធ្វើនាវាចរមកដល់កំពង់ផែរបស់ខេត្តខ្វាងតុងបៃខាងត្បូងប្រទេសចិននិងជំនាផ្នែកខាងជើងនៃសមុទ្រចិនខាងត្បូងសមយុទ្ធជើងទឹកចិនរុស្ស៊ីលើកនេះគ្មានអ្វីដែលសាធារណជនអាចដឹងលម្អិតសោះជុំវិញខ្លឹមសារប្រធានបទសមយុទ្ធកន្លងផ្លូវដំណើរនាវាចម្បាំងនិងចំនួនកងទ័ពយោធាដែលត្រូវចូលរួមធ្វើសមយុទ្ធគេគ្រាន់តែដឹងតាមការផ្សាយរបស់ក្រសួងការពារជាតិចិនថាសមយុទ្ធនឹងត្រូវរៀបចំនៅប៉ែកខាងលិចនិងប៉ែកខាងជើងនៃសមុទ្រប៉ាស៊ីហ្វិកហើយយោធាចិនប្រឡូយពាក្យថាសមយុទ្ធល្បាតផ្លូវសមុទ្រនេះពុំសម្ដៅទៅដល់ឲ្យប៉ះពាល់ប្រទេសដទៃឡើយនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិចិនថ្នាក់ដឹកនាំយោធាក៏ខំប្រឹងអះអាងថាសមយុទ្ធរួមគ្នារវាងចិននិងរុស្ស៊ីនេះគ្មានពាក់ព័ន្ធស្ថានភាពនៅក្នុងតំបន់និងបញ្ហាអន្តរជាតិនោះឡើយត្រង់សម្ដីមន្ត្រីយោធាចិនយ៉ាងដូចនេះគេអាចយល់ថាចិនចង់សម្ដៅទៅដល់បញ្ហាសមុទ្រចិនខាងត្បូងដែលខ្លួនកំពុងតែមានវិវាទជាមួយប្រទេសជាច្រើននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសមានបញ្ហាថ្មីៗនេះជាមួយនឹងហ្វីលីពីនហើយនិងជាមួយតៃវ៉ាន់ព្រមទាំងជប៉ុនរីឯបញ្ហាពិភពលោកនោះគឺពាក់ព័ន្ធទៅនឹងសំណុំរឿងសង្គ្រាមនៅអ៊ុយក្រែនសំណុំរឿងសង្គ្រាមអ៊ុយក្រែនចិនតាំងខ្លួននៅកណ្ដាលអព្យាក្រឹតតែរដ្ឋអំណាចទីក្រុងប៉េកាំងមិនដែលរិះគន់ថ្កោលទោសរដ្ឋអំណាចទីក្រុងមូស្គូដែលបញ្ឆេះភ្នក់ភ្លើងសង្គ្រាមនៅអ៊ុយក្រែនម្ដងណាសោះឡើយហើយតាំងតែពីផ្ទុះសង្គ្រាមឈ្លានពានរុស្ស៊ីនៅអ៊ុយក្រែនឆ្នាំ2022មកមហាអំណាចចិននិងរុស្ស៊ីកាន់តែខិតចូលជិតគ្នាស្និទ្ធស្នាលគ្នាកាន់តែខ្លាំងឡើងខ្លាំងឡើងប្រមុខរដ្ឋទាំងពីរលោកស៊ីជីនពីងនិងលោកវ្លាឌីមៀពូទីនបានចាត់ទុកប្រជាជាតិទាំងពីរជាមហាមិត្តហើយបានរឹតចំណងមិត្តភាពគ្រប់ជ្រុងជ្រោយគ្មានព្រំដែនទាំងទៅលើទស្សនវិជ្ជានយោបាយសេដ្ឋកិច្ចនិងយោធាថ្នាក់ដឹកនាំប្រទេសប្រចាំលោករឺតរូងថ្លែងក្តីបារម្ភព្រួយចិត្តដោយសង្ស័យថាចិនជួយជ្រោមជ្រែងរុស្ស៊ីតាមរយៈការដោះដូរផ្នែកវិស័យសេដ្ឋកិច្ចហិរញ្ញវត្ថុនាំឲ្យរុស្ស៊ីមានកម្លាំងធនធានច្រើនដើម្បីបំពួកភ្លើងសង្គ្រាមនៅអ៊ុយក្រែននេះប្រមាណឆ្នាំចុងក្រោយនេះសមយុទ្ធយោធារវាងរុស្ស៊ីនិងចិនបានធ្វើឡើងជាញឹកញយនិងជាទៀងទាត់ទោះបីជាយ៉ាងណាក៏ដោយចុះវិទ្យាស្ថានសិក្សាអឺរ៉ុបស្ដីពីសន្តិសុខបានផ្សាយរបាយការណ៍នៅដើមខែកក្កដានេះឲ្យដឹងថាកម្រិតប្រតិបត្តិការរបស់ចិននិងយោធារុស្ស៊ីនោះនៅមានចំនួនតិចជាងនិងតូចជាងទំហំប្រតិបត្តិការរបស់អង្គការសម្ព័ន្ធយោធាអូតង់ឆ្ងាយណាស់